វិកជនបែបពាន់ទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបរបស់តៃវ៉ាន់គឺ TSMC ក្រុមហ៊ុន Samsung ដ៏ធំបំផុតទី2របស់ខ្លួននៅទឹកដីប្រទេសជប៉ុនព្រមទាំងបង្កើតឱកាសការងារបានរហូតដល់ទៅ3400កន្លែងក្រុមហ៊ុនតៃវ៉ាន់ TSMC ត្រូវបានកំណត់ថាជាក្រុមហ៊ុនផលិតបន្ទះឈីបដ៏ធំបំផុតលើពិភពលោកដោយនៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថានឹង Samsung រោងចក្រថ្មីបំផុតទី2របស់ខ្លួនក្នុងប្រទេសជប៉ុន គណៈដំណើរការសាំងសង់និងចាប់ផ្ដើមនៅចុងឆ្នាំ2024ដើម្បីបើកប្រតិបត្តិការនៅចុងឆ្នាំ2027នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2024រោងចក្រទី2របស់ក្រុមហ៊ុន Taiwan TSMC លឺទឹកដីប្រទេសជប៉ុនគឺមានឈ្មោះថា JASM ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន May បតាមសិកដីថ្លែងការណ៍បានឲ្យដឹងថារោងចក្រដំបោរបស់ JASM ដែលគ្រោងនឹងចាប់ផ្ដើមដំណើរការនៅឆ្នាំនេះគឺធ្វើឲ្យការវិនិយោគសរុបនៅក្នុងប្រទេសជប៉ុនលើសពី20,000លានដុល្លារជាមួយនឹងការគ្រប់គ្រងយ៉ាងខ្លាំងពីរដ្ឋាភិបាលជប៉ុនក្នុងនោះក៏មានក្រុមហ៊ុន Toyota Motor និង Sony បានចូលរួមបੰដាក់ទុនផងដែរ រងចាក់នេះបានបង្កើតការងារចំនួនប្រហែល3400កន្លែងក្នុងការកើនឡើងនៃផលិតកម្មនៅក្នុងប្រទេសជប៉ុនកើនឡើងនៅពេលដែលក្រុមហ៊ុនហ៊ុនផលិតបន្ទះឈីបជាច្រើនកំពុងប្រឈមនឹងការពង្រីកពេលនៅក្នុងគម្រោងរបស់ខ្លួននៅរដ្ឋ Arizona គួរជំរាបថាក្រុមហ៊ុន TSMC ដែលមានមូលដ្ឋាននៅក្នុងប្រទេស Taiwan ត្រូវបានកិដឹងថាផលិតប្រមាណ90%នៃផលិតផលប្រកបដោយសមរម្យលើពិភពលោកនឹងជាអ្នកផ្គត់ផ្គង់បន្ទះឈីបដល់ក្រុមហ៊ុនបច្ចេកវិទ្យា ជាជាលំដាប់ពិភពលោកដូចជា Apple និង Nvidia ជាដើម